អូពួកគេអត់បានទេប៉ះប៉ះក៏អត់បានសោះថតថតព្រះផ្ដាថតតពីតពីអត់បានទេអឺប៉ះក៏អត់បានសោះថតថតក៏អត់បានសោះថតព្រះផ្ដាថតតពីតពីអត់បានទេយ៉ាប៉ះប៉ះក៏អត់បានទេប៉ះហ៊ានប៉ះរលាកមានមានដៃភ្លើងជើងមាន់មានដៃភ្លើងជើងមាន់ហេប៉ះអត់បានទេហ្គាឡាក់ស៊ីហ៊ានប៉ះមើលរលីហិនហើយថតណាដើរថតប្រទេសផ្ដាស់ដើរថតទៅពីទីអត់បានទេទើសអំបែងត្បាល់ហើយទើសអំបែងត្បាល់ហើយវាពូកែខាងទឹះហើយទឹះអំបែងក្បាលឥឡូវវាពូកែខាងទឹះទឹះអំបែងក្បាលម៉ែវា